ោតកភិបលាវវិញហួបរស់ឯកម្ពុជាដំបងឈ្នះតំណែង Mr. Friendship International 2023នៅថៃទឹកសុបសាច់មួនម៉ាក់ខ្នោត្រឹមតែមួយស្លាបព្រាបាយប្រើបានគ្រប់មុខម្ហូបទឹកសុបសាច់មួនម៉ាក់ខ្នោពិតជារឿងគួរឲ្យរំភើបនិងមានមោទកភាពយ៉ាងខ្លាំងសម្រាប់ប្រទេសកម្ពុជាជាពិសេសអ្នកស្នេហាវិស័យបរិយាឯកនៅកម្ពុជាដែលកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2023កន្លងទៅបេក្ខភាពតំណាងឲ្យកម្ពុជាលោកលាវវែងហួរដណ្ដើមបានតំណែង Mr. Friendship International 2023ហើយលទ្ធផលដ៏អស្ចារ្យមួយនេះមិនត្រឹមតែលោកលាវវែងហួរនោះទេដែលមានមោទកភាពសូម្បីតែមហាជនកម្ពុជាក៏ទទួលបានក្តីអំណរសាទរយ៉ាងខ្លាំងក៏ព្រោះតែនេះគឺជាលើកដំបូងហើយដែលបរិយាឯកតំណាងប្រទេសកម្ពុជាឆក់បានតំណែង Mr. Friendship International 2023ជាការពិតលោកលាវវែងហួរត្រូវបានមហាជនអ្នកគាំទ្រចាត់ទុកថាលោកជាគ្រាប់ពេជ្រកម្ពុជាតាំងពីថ្ងៃដំបូងនៃថ្ងៃទទួលបានតំណែង Mr. Friendship Cambodia 2023និងបានធ្វើដំណើរភ្លាមៗទៅប្រកួតនៅលើឆាកអន្តរជាតិការនោះប្រជាជនកម្ពុជាក៏មានការជឿជាក់រួចជាស្រេចពីសមត្ថភាពចំណេះដឹងរបស់លោកថានឹងអាចយកជោគជ័យមកជួនមាតុប្រទេសវិញហើយទីបំផុតលោកលាវវែងហួរពិតជាអាចធ្វើបានមែនទឹកសុបសាច់មួនម៉ាក់ខ្នោត្រឹមតែមួយស្លាបព្រាបាយប្រើបានគ្រប់មុខម្ហូបទឹកសុបសាច់មួនម៉ាក់ខ្នោ